បាទរួចមួយឈុតទៀតហើយទាំងអស់4អង្គហើយក៏ត្រូវបន្តពីវីដេអូមុនដែលវីដេអូមុនមានចំនួន2អង្គឥឡូវ2អង្គទៀតហើយព្រះអង្គ2អង្គនេះគឺជាប្រភេទបញ្ញាក្អែកដើមលហុងខ្វមនិងបញ្ញាក្អែកដើមកទួតព្រៃបាទចូលមកដល់វគ្គឡើងគ្រងគឺផ្លោកបញ្ញាក្អែកទី1ហ្នឹងគឺបញ្ញាក្អែកបាទកទួតព្រៃបាទគឺការឡើងគ្រងគឺយើងត្រូវការកោសសម្រួលឲ្យបានចេញជាតម្រងត្រង់ទីរៀងសាជីហើយទើបយើងចាប់ផ្ដើមកសាងពេលដែលកសាងហ្នឹងគឺយើងត្រូវការវាស់ខ្នាតឲ្យបានត្រឹមត្រូវជាមុនរួចរាល់ហើយទើបយើងចាប់ផ្ដើមឆ្លាក់គ្រងដែលខ្ញុំកំពុងឡើងនេះគឺជាគ្រងតួអង្គព្រះអង្គខ្វាមប្រហោះ8ដែលមានការគោរពនិងការកសាងជាខ្នាតបតោខ្សែកមានចំនួនច្រើននៅមានសំណួរពីសំណាក់ពុកម៉ែបងប្អូនគាត់ឆ្ងល់ថាចុះបើយើងអ្នកលក់ដូររស់ស៊ីអីតើឆ្លាក់ព្រះអង្គខ្វាមត្រូវអត់បាទសម្រាប់ពុកម៉ែបងប្អូនដែលលក់ដូរមុខរបរអីផ្សេងអត់បញ្ហាទេបាទគឺយើងសាងតួអង្គព្រះអង្គខ្វាមបានបាទប៉ុន្តែយើងសាងជាពហុ8តែដោយឡែកសម្រាប់បងប្អូនដែលគាត់ផ្នែកខាងអង្គរៈខាងទាហានអីហ្នឹងគាត់សាងបានតែពហុ2ឯងពហុ2អត្តន័យបិទបាំងការពារបាទតែពហុ8ហ្នឹងគឺសម្រាប់ស្នេហ៍មហានិយមកាលដែលយើងធ្វើតួអង្គព្រះអង្គខ្វាមហ្នឹងគឺមិនមែនយើងធ្វើដោយនឹកឃើញទេគឺមានក្បួនមានខ្នាតត្រឹមត្រូវតាំងពីបរមបុរាណមកយូរហើយបាទឈើដែលយើងអាចយកមកកសាងបានគឺបានច្រើនបាទគឺឈើខ្លឹមក៏បានឈើបញ្ញាក្អែកក៏បានបាទទៅតាមអ្វីដែលយើងមានជំនឿគោរពស្រឡាញ់ទៅលើរបស់ស័ក្តិសិទ្ធិដែលយើងយកមកកសាងគឺបានច្រើនចំពោះតួអង្គព្រះអង្គខ្វាមនៅមានបងប្អូនខ្លះគាត់ហៅព្រះអង្គខ្វមអ្នកខ្លះគាត់ហៅព្រះអង្គខ្វាមហើយអត្ថន័យព្រះអង្គខ្វាមគឺមានន័យថាបញ្ជានៅរាល់ឧបសគ្គនិងបញ្ជានៅសភាវៈដែលមិនល្អការពារដល់ទៅ100គុណឈានមកដល់នីតិនេះខ្ញុំក៏ឆ្លៀតឱកាសចង់ជម្រាបជូនទៅពុកម៉ែបងប្អូនដែលគាត់អត់ទាន់ដឹងថាក្រោយពីយើងកសាងរូបព្រះអង្គហើយតើយើងគួរយកទៅអភិសេកមុនឬក៏ស្រោបមុនបាទជាយោបល់របស់ខ្ញុំជាជាងគួរតែស្រោបឲ្យហើយសិនពុកម៉ែបងប្អូនគួរតែស្រោបឲ្យហើយសិនទើបយើងយកទៅអភិសេកឬក៏ប្រសិទ្ធិជាក្រោយនោះទៅប្រសើរបាទជាទីបញ្ចប់នៃវីដេអូនេះខ្ញុំក៏បានសរុបជារួមគឺមានតួអង្គទាំងអស់4អង្គបាទគឺមានព្រះអង្គឈ្នះមា1អង្គព្រះសមាធិ1អង្គនិងព្រះអង្គខ្វាម2អង្គជាទីបញ្ចប់នេះដែរខ្ញុំក៏សូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែជួយគាំទ្រនៅស្នាដៃជាងចម្លាក់ប្រម៉ែធរណីបាទសូមអរគុណសូមជម្រាបលា